ទូរទស្សនិកជនជាទីមេត្រីនៅរដូវនេះផ្ទាល់នៅតាមដាយនានាតាមដងទន្លេសាបគឺសម្បូរទៅដោយត្រីប្រហុកហើយប្រជាពលរដ្ឋក៏នាំគ្នាសម្រុកទៅទិញត្រីធ្វើប្រហុកសម្រាប់លក់ឬក៏បរិភោគប៉ុន្តែក្រឡេកមកមើលអ្នកនេសាទនៅខាងទន្លេមុខ4នេះវិញថាតើពួកគាត់រកត្រីបានដូចអ្នកនៅតាមដាយនានាតាមដងទន្លេសាបដែរទេដូច្នេះយើងនឹងចុះទៅសាកសួរជាមួយនឹងពួកគាត់ទាំងអស់គ្នារកបានមកកម្រិតដែររកបានដូចក្នុងខែហ្នឹងទៅដល់ខែក្រោយទៅយើងរកបានទៀតមកវាមកគ្រប់គ្រាន់មុខគ្រាន់អញ្ចឹងហើយដល់យើងត្រូវការម៉ោងអីវាលហែកអញ្ចឹងទៅយើងទៅទិញម៉ោងអីយកធ្វើវិញទៅហើយត្រូវការម៉ាស៊ីនវាខូចអីយើងទៅទិញគ្រឿងម៉ាស៊ីនយកមកបន្លាស់វិញត្រូវភាកច្រើនប្រភេទទីក្រោះហើយទីរៀលហ្មងត្រីស្កោកទៅត្រីពូទៅត្រីខែកអីធម្មតាត្រីពូលបាយអីធម្មតាត្រីម៉ោងធំធំយើងដោះវាអត់ស្ូវបានឆ្នាំនេះឆ្នាំទៅបានច្រើនឆ្នាំនេះវាខ្សោយខ្សោយជាងឆ្នាំទៅចុង 50% ត្រីនេះត្រូវផែជា2ថ្ងៃថ្ងៃហ្នឹងហើយហើយត្រីមងធំវាត្រូវផែ3 4ថ្ងៃថ្ងៃហ្នឹងព្រោះហើយឡើយហ្នឹងអាត្រីធំវាអន់វាត្រូវអាត្រីតូចវិញយើងពេលណាយើងចេញទៅទលេ4មុខយើងទៅកាលណាខាងនោះអត់បានយើងទៅខាងដៃទលេសាបយើងទៅប្រហែល10គីឡូដែរ10គីឡូ10គីឡូត្រីហើយត្រីចាប់ដើមត្រូវប្រហែលថ្ងៃហ្នឹងត្រីនឹងប្រហែល 3-4 ថ្ងៃហើយប៉ុន្តែពួកខ្ញុំអត់ដែលទៅដាក់ត្រឹមដាក់មិនស្អល់មិញនឹងថ្ងៃហ្នឹងតែត្រីនឹងដាក់បើបានយូរហើយ2 3ថ្ងៃ4ថ្ងៃហើយហើយយើងលក់បាន1គីឡូប្រហែលដែរបងទៅផ្សារបើយើងនេះថា10000ជាងទៅ10000ទៅណាយកអត់ទៀងហើយពេលដល់ត្រីត្រូវអញ្ចឹងយើងមានរ៉មមិនដែរអូស្បាំងហើយពោះកូនច្រើនកូនច្រើនយើងរកបានទៅបានឲ្យកូនទៅណាត្រីហៀលទៅតែត្រីហៀលច្រើនជាងត្រីឆ្វៀតត្រីឆ្វៀតជាប់មួយមួយឯងបានយកបនេះដែរហើយយើងលក់ខ្លួនឯងឬក៏យ៉ាងម៉េចបងបោះឲ្យគេទៅបោះឲ្យម៉ួយទៅលក់ខ្លួនឯងទៅបើម៉ួយតន់យើងបោះឲ្យម៉ួយទៅណាបើអត់តន់ម៉ួយយើងលក់ខ្លួនឯងចាខ្ញុំរកអត់បានដោយសារអីខ្ញុំមានម៉ូតូប្តីខ្ញុំរត់ម៉ូតូដប់ហ្នឹងបាន5000ទៅ10000ទៅអត់ទៀងឥឡូវហ្នឹងម៉ោងប្រហែលផឹងដែរ3ផឹង3ផឹងបង3ផឹងយើងចេញពីស្មានណាទៅបងបើគេអត់លងាទៅយប់គេដាក់ម៉ោង2ទៅតែខ្ញុំពួកខ្ញុំកូនខ្ញុំទូចទូចហ្នឹងម៉ោង6ព្រឹក5ព្រឹកហ្នឹងហើយមកដល់ម៉ោង8យើងចូលមកចាចាបើតាមការលើកឡើងរបស់អ្នកនេសាទនៅខាងទន្លេចតុមុខនេះផ្ទាល់ពួកគាត់លើកឡើងថាប្រហែលថ្ងៃមកនេះគឺពួកគាត់អាចរកត្រីបានច្រើនជាងមុនក្រាន់បើខណៈដែលពីពេលមុនគឺពួកគាត់មិនអាចរកត្រីបាននោះទេគឺសឹងតែមិនមានត្រីសម្រាប់បរិភោគខ្លួនឯងហើយពួកគាត់លើកឡើងថាប្រហែលថ្ងៃមកនេះនៅតាមម៉ោងនីមួយៗរបស់ពួកគាត់គឺសម្បូរទៅដោយត្រីរៀលហើយពួកគាត់អាចលក់បាននៅតាមទីផ្សារក្នុង1គីឡូ10000ទៅ13000រៀលដែលអាចដោះស្រាយជីវភាពគ្រួសាររបស់ពួកគាត់បានមួយកម្រិតផងដែរហើយដោយឡែកកាលពីថ្ងៃទី12ធ្នូកន្លងទៅរដ្ឋបាលជលផលបានចេញសេចក្តីប្រកាសឲ្យប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេសាបនៅក្នុងភូមិសាស្ត្រខេត្តកណ្ដាលនិងរាជធានីភ្នំពេញឲ្យរស់រានទៅទិញត្រីធ្វើប្រហុកផ្អកឬក៏ត្រីឆ្អើរតាមដែលអាចធ្វើទៅបានខណៈដែលត្រីនៅក្នុងឆ្នាំនេះអាចត្រូវតែចំនួន5ថ្ងៃប៉ុណ្ណោះគឺគិតពីថ្ងៃទី12ដល់16ធ្នូស្អែកនេះតែម្ដងពីនេះខ្ញុំអ៊ីសាហាសនា PNN រាយការណ៍ពីទូកនេសាទនៅទន្លេចតុមុខរាជធានីភ្នំពេញ